ឃើញដំណាក់វិញ្ញាណសិលមយូរ៉ាភ្លើងបិសាចហេតុអីគេមានរង្វង់វិញ្ញាណពីរវងកំឡុងរបស់មយូរ៉ាភ្លើងពួកហៃគ្មានថ្ងៃដឹងឡើយហងជីនជើងប្រាប់អីណាពួកគេបានធ្វើបាបអ្នកភូមិជីហួររបស់ពួកជើងច្រើនណាស់ហើយសម្លាប់ឪពុករបស់អីទៀតប៉ុន្តែពួកគេសន្យាថានឹងជួយខ្ញុំគេខកអីទីពួកគេក៏ខកអីទីគេជាមនុស្សបោកប្រាស់ទាំងអស់មកហងជីនលោកមេភូមិគាត់ចង់ធ្វើបាបឪពុករបស់ឯងហើយនឹងឯងកុំស្ដាប់សម្ដីរបស់គេជីនស្ដាប់ឮដែរទីពួកគេចង់ធ្វើបាបយើងហើយណាបបប្រះមនុស្សបបប្រះប្រៀនកុំបញ្ជាក់ដឹងខុសរឿងឆាប់ដល់ដៃទៅម៉ាហុងជីនជឿទៅលោកមេភូមិតែប៉ុណ្ណោះទេបាទនាងប៉ាប៉ុលលោកមេភូមិម៉ាហុងជីនគេប្រកាសខឹងត្រូវហើយដល់ដៃទៅឃើញទេនេះហើយគឺជាមយូរ៉ាភ្លើងបិសាចកំពូលវិញ្ញាណសិលវិញ្ញាណសិលអាចារ្យហើយនឹងវិញ្ញាណសិលធម្មតាគឺមានកម្រិតខុសគ្នាណារបស់វិញ្ញាណពីរផងចង់សម្លាប់ពួកយើងផងអីមាត់តាមរឿងអីទៅគូតស៊ូរបស់ឯងគឺជាយើងនេះមែនទេមយូរ៉ាភ្លើងគួរឲ្យខកចិត្តដល់ហើយមិនអាចទេប្រាប់ឲ្យដឹងចុះវិញ្ញាណសិលអច្ឆរិយៈនិងវិញ្ញាណសិលធម្មតាមានកម្រិតខុសគ្នាព្រោះពួកយើងគឺជាអច្ឆរិយៈឬអច្ឆរិយៈនឹងទេតែប្រះគ្រាន់តែសាលាគ្មានគេឈ្មោះមួយកន្លែងមិននឹងមានកូនសិស្សដូចពួកឯងទៅគេធ្វើអីនេះមកចុះសំថាប់គេហើយគេចង់គ្រប់គ្រងរាងកាយខ្លួនគេគេចង់គ្រប់គ្រងពយោរ៉ាភ្លើងហើយប៉ុន្តែ
មិត្តគឺចិត្តរលាយហើយមិនហ្នឹងមិនអីទេគឺពួកជើងពួកជើងមកវិញហើយហុងជីនលោកឪពុកពុកជាហើយឯងតែយើងមិនត្រូវភ្លើងឆេះទេគ្រប់យ៉ាងក្រំតាំងចេកាយល់សពរបស់ខ្ញុំល្អដល់ហើយលោកឪពុកហេតុអីមុខរបស់ពុកកូនប្រុសពុកដុតវិញ្ញាណសិលនឹងជីវិតដើម្បីបង្កើតនិមិត្តសម្ងាត់នោះមានតែទីនោះទេទើបពុកអាចគ្រប់គ្រងគ្រប់យ៉ាងឲ្យកូនកូនមានវិញ្ញាណសិលរបស់ពុកទើបរួចផុតពីការគ្រប់គ្រងរបស់គេរួចទៅសាងអនាគតខ្លួនឯងខ្ញុំមិនយល់នោះទេពុកត្រូវទៅហើយពុកចង់ទៅណាចុងក្រោយបានជួបកូនពុកអស់ចិត្តហើយពុកពុកប្រគល់ការចងចាំទាំងអស់ឲ្យទៅកូនពេលទៅកូនដឹងកាប់ត្រូវទៅឆាប់ចាក់មិនធន់ស្លាប់ទេមិនធន់ស្លាប់ទេអាយជាមកហុងជីនថាមិនទេខ្ញុំទទួលដឹងពីការជួយចាប់របស់ពុកខ្ញុំអាយគឺមកហុងជីនថាមិនទេគាត់ត្រូវឯងធ្វើបាបស្ទើរមួយជីវិតចិត្តរបស់គាត់រលីងបាត់ហើយហេតុអីគាត់ធ្វើដាក់គាត់បែបនេះមិនក៏មិនយល់គាត់អញ្ចឹងហេតុអីធ្វើបាបគាត់
ខ្ញុំធ្វើដើម្បីមយូរ៉ាភ្លើងបិសាចដើម្បីភាពអឺងរឹងរបស់ត្រកូលពួកជឿនៅក្នុងភូមិតើមយូរ៉ាភ្លើងបិសាចដើម្បីរបស់នេះឯងធ្វើឲ្យពុកយើងស្លាប់បបផ្លាញគ្រួសារយើងអ្នកហុងជីនហុងជីនអ្នកស្ដាប់យើងនិយាយសិនបើឯងចូលចិត្តមយូរ៉ាភ្លើងបិសាចណាបានចឹងយើងជូនឯងជឿនឹងតែឯងឈឺចាប់ហើយឯងស្ងប់អារម្មណ៍ទៅមកហុងជីនបងជិងវិវរហើយគេបាត់បង់ម្ចាស់ការហើយមយូរ៉ាភ្លើងបិសាចគឺបាត់បង់ម្ចាស់ការគេដុតសម្លាប់គ្រប់គ្នាទាំងអស់ហើយសម្លាប់គេទៅបើមិនដូច្នេះទេពួកយើងនឹងស្លាប់ទាំងអស់គ្នាជាមិនខានទេភ្លើងរបស់គេវត់ទឹកប្រាក់អាចធ្វើអ្វីបានទេឡាសោះខ្ចាប់លឹងពីរង្វង់វិញ្ញាណរបស់គេមិននឹងអាចទៅពីបោះឲ្យពីបោះឲ្យចောက်ជាមិនខានទេបើបែបនេះតទៅទៀតណាហើយគេប្រកាសជាត្រូវភ្លើងឆេះអស់ជាមិនខានទេហើយមែនណាខ្ញុំមានវិធីខ្ញុំមានវិធីញីញីស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូរទស្សន៍ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ Digital Xtai សេវាឈានមុខគេនៅកម្ពុជា